ប៉ុន្តែយ៉ាងណាជីវិតមនុស្សញាតិញោមសាធសពបរោះទាំងឡាយមិនថាចាស់ក្មេងអ្នកបួសឬមិនអ្នកបួសប្រាជ្ញបណ្ឌិតកវីពហុសោតយ៉ាងណាយ៉ាងណាទេជីវិតនឹងគឺវាត្រូវតែអស់ដូចតែគ្នានឹងតើដូចតែគ្នានឹងក្រំថាមានមុនហើយក្រោយតែប៉ុណ្ណឹងគ្មានចំណែនគ្នាគ្មានទៅពេកជ្រាយដាក់គ្នាគ្មានទៅសើចចំអកគ្នាមានអ្នកខ្លះគេស្លាប់ចឹងសើចចំអកគេទីហោថាប្តីប្រពន្ធគេស្រឡាញ់គ្នាពងរស់ស៊ីមានបានទៅស្បប្តីស្លាប់គ្រោះថ្នាក់ចរាចរណ៍ស្លាប់ទៅអ្នកចិត្តខានបែរទៅជាសើចចំអកចាំមើលវាអត់ប្តីវានឹងវារស់កើតអត់រឹកណាស់អាប្តីនៅនឹងរឹកណាស់ហើយងាប់ទៅស្លាប់ចឹងចាំមើលវារស់នៅកើតអត់វាធូរធារដោយកាប្តីវានៅអត់នឹងស្មានលឺច្រើនណាស់ចេះដាក់ប្រដាសាគ្នាឲ្យពេកជ្រាយប៉ុន្តែខ្លួនយើងអ្នកតថាឲ្យគេហ្នឹងចំក្រោយងាប់ដែរតាមែនតាញោមញាណោមជឿដែរញាណោមជឿដែរតើទៅពេកជ្រាយដាក់គេហ្នឹងធ្វើមើលតែឯងអត់ងាប់ចុះនេះវាស្មើនឹងសត្វដែលនៅក្នុងទ្រុងស្វាវាឃើញសត្វខ្លាឃ្មុំខ្លាឃ្មុំនៅក្នុងទ្រុងស្វាក៏នៅក្នុងទ្រុងខ្លាឃ្មុំវាបោះចំណីឲ្យនោះវោហាក់បីដូចនោះវោអស់ចាណាស់វោលុតក៏ឆេងដល់ណាស់វាវាយប្រទិសប្រទ្រុះទម្រាំបានស៊ីនោះវោហាក់បីដូចជាខ្លួនឯងនឹងនៅក្រៅត្រង់អញ្ចឹងស្វាគេតើអូអាលុយភូមិតមៀតទាំងអៀតតមុំទេហ៎អាលុយតាមពិតហ៎នៅក្នុងត្រង់ហ៎តើមកមើលខ្លួនឯងនឹងនៅក្នុងត្រង់ដែរហេតុទៅសើចគេគេនៅក្នុងត្រង់ដូចគ្នាគេស្លាប់ពេកជ្រាយគេនឹងមើលតែខ្លួនឯងនឹងអត់ស្លាប់មែនទេញោមគេមិនណាយគេពោះម៉ាយគេកំព្រាប្រត់ប្រាស់បងប្អូនញាតិមិត្តសាច់ចិនសិនដានយើងនឹងទៅសើចទៅចំអកលក់លើយតែខ្លួនឯងហ្នឹងឯក្រោយហ្នឹងដូចគ្នាអញ្ចឹងបាទដូចគ្នាអញ្ចឹងមែនទេញោមអង្គប្រាំងកោចឹងហ្នឹងណាដូចគ្នាចឹងហ្នឹងឥឡូវយកចាំទុកណាលោកប៉ាឡោកដាំមកពីប្រាសាទនេះខ្មៅប្រាប់ថាពីត្រឹមនឹងទៅមុខទៀតគឺយើងស្លាប់ហើយទៅពីថ្ងៃនឹងទៅមុខទៀតយើងស្លាប់ហើយមានថ្ងៃយើងមួយយើងស្លាប់ណាញោមណាណាញោមណាតែមិនដឹងប្រមាណឆ្នាំទេមិនដឹងទេប៉ុន្តែយើងនឹងស្លាប់ក៏យើងនឹងស្លាប់រឿងប្រមាណឆ្នាំអត់ដឹងទេប៉ុន្តែយើងនឹងស្លាប់ចឹងហើយបានព្រះបរមពោធិសត្វ
កាលដែលព្រះអង្គទ្រង់ស្វែងរកនៅមោគធម៌ដើម្បីបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនោះលោកកើតប្រជាមួយជាកសិករអ្នកភ្ជួរស្រែធ្វើស្រែធ្វើចម្ការមានប្រពន្ធមានកូនមានកូនប្រុសកូនស្រីមានកូនប្រសាបើកូនប្រសានៅក្នុងគ្រួសាររបស់លោកហ្នឹងតែងតែដាស់តឿនប្រាប់ប្រពន្ធដាស់តឿនប្រាប់កូនដាស់តឿនប្រាប់ខ្លួនឯងថាកិច្ចការណាក៏ដោយដែលធ្វើរាល់កិច្ចការដែលធ្វើសុំអ្នកទាំងអស់គ្នាកុំបោះបង់នៅមរណានុស្សតិឲ្យសោះរាល់ដេករាល់ដើររាល់ឈោមអង្គុយហូបចុកនិយាយស្ដាប់គិតគឺត្រូវតែនឹករលឹករឿយរឿយនៅមរណានុស្សតិពពោធិសត្វលោកផ្ដាំអញ្ចឹងណាញោមផ្ដាំអញ្ចឹងរាល់ថ្ងៃថ្ងៃណាទំនេរជួបជុំគ្រួសារផ្ដាំញ៉ាំបាយជុំគ្នាផ្ដាំនៅជុំគ្នាផ្ដាំធ្វើការងារចិត្តគ្នាផ្ដាំឲ្យនឹករលឹករឿយរឿយមរណានុស្សតិភាសាបាលីមរណានុស្សតិនឹងមកអំពីមរណៈនិងអនុស្សតិមរណៈប្រែមកថាងាប់អនុស្សតិប្រែមកថារលឹករឿយរឿយតើតែមរណានុស្សតិបូកបញ្ចូលគ្នាប្រែថានឹកឃើញងាប់ឲ្យរឿយរឿយណែសួរស្ដាប់ប្រែចឹងណែញោមញោមអីញាតិញោមញោមតិចទៅកុំមុខជួបពេកមុនក្រោយកុំស្លាប់ព្រោះគ្នាទេកុំមុខជួបពេកញោមទៅតែលោកទេហ្នឹងអត់រស់យូរប៉ះ99ងាប់ហ៎ណែយើងយើងដឹងអញ្ចឹងវាយើងស្ដាប់ពពោធិសត្វពពោធិសត្វគឺជាអ្នកស្វែងរកមុខធម៌ត្រាស់ដឹងហើយជាតួអង្គពពុទ្ធយើងស្វែងរកមុខធម៌លោកដើរមុនយើងបើដើរមុនយើងលោកនឹករលឹកជាតិបានហៅថាពពេនវេសានុសតិវិជាលោកមានវិជាមួយហ្នឹងឬពបាទពពេនវេសានុសតិញាណញាណមួយហ្នឹងលោកអាចនឹកឃើញជាតិអតីតកាលបានព្រះសម្មាសម្ពុទ្ធណាញោមជាតិជាអីជាតិជាអីចឹងហើយបានព្រះអង្គត្រាស់ដឹងហើយព្រះអង្គសម្ដីប្រជាតិដកច្រើនណាស់ញោមកាលព្រះអង្គកើតជាស្អីព្រះអង្គកើតជាស្អីព្រះអង្គកើតជាស្អីប៉ុន្តែយើងមិនបាច់ចាំនឹករាប់រយជាតិទេតែជាតិមុននៅណាយើងដឹងផងតែពពុទ្ធលោកដឹងអញ្ចឹងបានលោកប្រាប់ថាកាលតថាគតនៅជាព្រះពោធិសត្វព្រះពោធិសត្វនឹងបានន័យថាសត្វដែលកំពុងតែស្វែងរកការត្រាស់ដឹងសំសពបារមីក៏ឈ្មោះថាព្រះពោធិសត្វលោកផ្ដាំអញ្ចឹងផ្ដាំប្រពន្ធផ្ដាំកូនប្រុសកូនស្រីផ្ដាំអ្នកនៅជាមួយប្រាប់ថារាល់កិច្ចការអ្វីអ្វីត្រូវនឹកឃើញសេចក្តីស្លាប់ឲ្យរឿយរឿយចង់ញាតញោមញាតញោមសម្រាប់ស្រុកយើងវិញគេហៅថាស្រុកមនុស្សប
បើសម្រាប់នៅស្រុកខ្មែរវិញបើនិយាយពីស្លាប់ចឹងគេថាមាត់ផុយមាត់ស៊ីអំបិលប្រហុកឧទាហរណ៍ថាល្ងិតល្ងិតភ្នែកតោព្រាកយីទិញផ្ទះបាញ់កុំមាត់ស៊ីអំបិលប្រហុកឃើញទេញោមជីឡានជីឡាននេះតិចឡានដាច់កង់នោះមួយចំត់អាក្រក់ណាស់តិចងប់មកគ្នាទៅខ្លាចទៅលើមាត់តែមិនមែនទេការនឹកឃើញស្លាប់រឿយចិត្តនឹងវាភ័យខ្លះមែនទេញោមភ័យហ្នឹងញោមភ័យខ្លះព្រួយខ្លះចឹងបានដាក់ពងរោទទួលទានបានលុយកាក់អីច្រើនច្រើននឹងអាឡ័យដល់ប្រមោទុកប្រមោទុកនឹងនឹកឃើញស្លាប់ខ្លះផងគេលោកអាពងប្រមោប្រមោដាច់ខ្យល់ភឹងទៅបានណាចាយណាស់ញោមណាស់ពងតែធ្វើការសុបាយសុបាយផឹកស៊ីកាកាយនឹងនឹកឃើញងប់ផងចៃដន្តទៅហូបហូបទៅវាកៀងវាឆ្អល់វាណែនវាចុកទៅសៃឈាមស្ទះទៅសៃកន្លែងណាមួយដាច់ខ្យល់ងប់ទៅតើគិតយ៉ាងម៉េចចឹងហើយបានពពុទ្ធថានឹកឃើញស្លាប់រឿយរឿយទៅបានមនុស្សរបន់បានណាញោមណាញាតិញោមហើយបើយើងមិននឹកឃើញស្លាប់រឿយរឿយទេមនុស្សប្រមាថឥឡូវហ្នឹងបើប្រមាថណាញោមបើប្រមាថពាក្យថាប្រមាថប្រមាថនោះមិនមែនមើលងាយទេមនុស្សប្រមាថប្រែថាធ្វើប្រហែសមោស្រអាដាក់តោប្រមាទៈបើបកមាទៈបលីថាចឹងមោស្រអាដាក់ថោប្រមាថដែរប៉ុន្តែប្រមាថមើលងាយប្រមាថថាដាក់ថោហ្នឹងប្រែមកថាមើលងាយជេរស្ដីតកួបោះបោតែដល់ប្រមាទតេតរនេះគឺធ្វើប្រហែសហើយបានមិននឹកឃើញស្លាប់មនុស្សប្រមាទបានឯមនុស្សប្រហែសមែនទេញោមតើប្រហែសណាប្រហែសតែខ្លួនឯងហ្នឹងវាអត់មានប្រហោងណាតើហើយកាលណាតើប្រហែសបែបនេះពេលណាដែលយើងសេចក្តីស្លាប់មកដល់កុំថាឡើយបានស្អីត្រៀមអត់សុទ្ធតែម្ដងពពុទ្ធិស័កថ្ងៃមួយលោកទៅភ្ជួរស្រែជាមួយកូនប្រុសលោករាល់សប្តាហ៍ម្ដងទៅតែជាមួយកូនហ្នឹងឯងប្រពន្ធចេះតែធ្វើបាយទឹកផ្ញើយកមកឲ្យពីចំណែកនៅស្រែប្តីមួយកូនប្រុសរបស់គាត់ហ្នឹងមួយពីចំណែករាល់ថ្ងៃញោមហើយគ្រួសារហ្នឹងចម្រើនតមរណានុស្សតិរាល់ថ្ងៃអញ្ចឹងការងារអាជីវកម្មដាំដុះជួយប្រែអីគឺនៅធ្វើរាល់ថ្ងៃទេអត់មានចោលទេប៉ុន្តែមរណានុស្សតិនៅប្រចាំមកក្នុងចិត្តក្នុងគំនិតក្នុងខួរក្បាលហ្នឹងគឺប្រចាំមកប្រចាំរឿងមរណានុស្សតិហ្នឹងមកស្រាប់តែកំពុងជួស្រែជាមួយកូនកូនជួមកកន្លែងគាត់ជួមកកន្លែងស្រែពីរខុសគ្នាវាមានភ្លឺកណ្ដាលអាពុះវែកហ្នឹងវាមកចឹកកូនប្រុសលោកហ្នឹងកូនប្រុសគាត់ហ្នឹងពពុទ្ធិស័កហ្នឹងស្រាប់តែចឹកទៅអាពុះហ្នឹងវាជ្រាបចូលខ្លួនទៅក៏ប្រកាច់ប្រកាច់ហ្នឹងក៏ស្លាប់ទៅញោមដល់ទៅស្លាប់ទៅក៏ឈប់ជួស្រែមកលើកសពកូនដាក់ភ្លឺស្រែដាក់ភ្លឺស្រែក្រោមដើមឈើមួយដើមក្បែរភ្លឺស្រែហ្នឹង
មើលទៅភិនភាកទៅតាកូនគាត់កូនពពោស័កស្លាប់ហើយມັນទៅបានបង្អោនៅទឹកភ្នែកសំណោះសណោកអីទេក៏ទៅជួស្រែបន្តទៅទៀតណាຕົកកូននឹងក្រុមដើមឈើនោះຕົកសពនឹងហ្នឹងចុះជួស្រែបន្តទៀតមានអ្នកស្រុកគេដើរកាត់ផ្លូវនឹងពពោរិស័តស្ដែកប្រាប់គេតាបងអើយបាយអញ្ជើញទៅភូមិណាឈានចូលផ្ទះខ្ញុំផងថាចូលផ្ទះរបស់លោកបងនឹងមានការអីតែជួយប្រាប់ប្រពន្ធខ្ញុំរាល់ដងយកអាហារមកពីចំណែកថ្ងៃហ្នឹងយកតែមកចំណែកបានហើយប្រាប់តែអញ្ចឹងទៅប្រពន្ធខ្ញុំយល់ហើយអ្នកយកអាសាក៏គេទៅប្រាប់ចឹងដូចព្រះពោធិសត្វផ្ដាំអញ្ចឹងណាខ្ញុំដល់ប្រពន្ធនេះលឺអញ្ចឹងគិតភ្លៀងគិតភ្លៀងតារាល់ដងពីចំណែកលើកនេះតែមកចំណែកសង្ស័យតែមានម្នាក់ស្លាប់មកប្រពន្ធដឹងចឹងហ្មងខ្ញុំតើដឹងចឹងហ្មងបើមិនស្លាប់ហេតុអីបានឲ្យយកតែមកចំណែកឃើញទេញាតិខ្ញុំចឹងគាត់ក៏ចំអិនមកចំណែកហ្នឹងទៅហើយគាត់ប្រាប់កូនស្រីកូនប្រសាហើយនឹងអ្នកបំរើនៅក្នុងផ្ទះម្នាក់ទៀតនៅហ្នឹងទៅជាមួយណាហើយនឹងប្អូនស្រីមួយទៀតនៅហ្នឹងទៅជាមួយដឹងតែមានហេតុតែថ្ងៃហ្នឹងបានមកចំណែកនោះឲ្យទៅជាមួយទៅដល់កន្លែងជួស្រែឃើញសត្វកូននឹងក្រុមដើមឈើនឹងប្រកាសច្បាស់ចែងនឹងមកតែក៏រៀបបាយទឹកឲ្យស្វាមីអីធម្មតាចឹងទៅហើយក៏មនៅក្បែរសត្វក៏នាំគ្នាពិចារណាណែពិចារណាកូនប្រុសកាលដែលកូនឯងមកក៏មិនបានប្រាប់ម៉ែដែរឥឡូវតើកូនឯងស្លាប់វិញក៏មិនឃើញតែប្រាប់ម៉ែសោះអញ្ចឹងមិនដឹងថាឲ្យម៉ែទៅសំណោះយ៉ាងម៉េចបើគ្រួសារយើងដឹងថាសេចក្តីស្លាប់ហ្នឹងវាមានគ្រប់តែគ្នាទៅហើយឥឡូវមកប្រាប់ទៅវិញមិនប្រាប់សំរុំហើយហេតុអីញោមញាតិញោមញោមកាលប្រសូតបុត្រមានអញ្ជើញមកដែរកូនណៃកូនជួនកកដាកូនម៉ែវាយសបុតហៅកូនឯងឲ្យមកកើតណាកូនណាអត់បានហៅមកទិញមកទេហ្មងមែនទេញោមមកទេហ្មងកម្មੰសត្វទេវិភេជ្ជតិកម្មបែងចែកសត្វចឹងបែងចែកឲ្យត្រូវនៅកន្លែងណានៅកន្លែងណឹងហ្មងខ្លះបែងចែកទៅទៅចូលក្នុងពោះជំទាវផ្លុកកើតមកកូនជំទាវបដោយខ្លះទៅចូលដល់ក្នុងទីរបស់ប្រពន្ធអុកញ៉ាកើតមកកូនអុកញ៉ាបដោយខ្លះទៅចូលចំផ្ទៃកូនអុកញាច់កើតមកអុកទៅញាច់រហូតសម្បងជាប់តើលើជួនកាកដាទៅចូលចំផ្ទៃញោមស្រីនោះហែកអស់រហូតប៉ុន្តែមិនតូចចិត្តទេកម្មវាបែងចែកអញ្ចឹងមែនទេញោមណាណាញោមណាហេសូដណណាចង់ថាវាមិនចង់ញោមណាដែលចង់ក្រលើដៃមើលអត់សួររមមាន
ទេសនានោះទេសពេកប៉ិនតែសួរតែចង់ក្រោះមានណាលើដៃមួយចឹងយើងណាចង់វេទនាថាអត់ចង់ចាហេតុអីបានជាវេទនាចាណាដឹងបើបកើតមកវេទនាអញ្ចឹងមែនទេញោមណានេះត្រង់ហ្នឹងដែលយើងគិតថាកម្មំសត្វទេវិភេចតិកម្មបែងចែកសត្វយៈតិទាំងហើយណបណៃតថាយៈបែងចែកសត្វឲ្យថោកទៀតហើយឲ្យថ្លៃធូរអាស្រ័យលើខ្លួនឯងអ្នកធ្វើនេះខ្លួនឯងម្ដងអ្នកធ្វើញោមញោមអើយអញ្ចឹងពេលដែលមកកើតយើងមានហាវមកហ៎អត់យ៉ាងច្រើនបយោសពបន្តិចបយោសពឃើញច័ន្ទពេញបរមីអីចឹងទៅបយោសពឃើញតាណាឬយាយណាមកសុំនៅអីចឹងទៅហើយឲ្យនៅទៅស្រាប់តែចាប់បណើតមកថាតានឹងឬយាយនឹងមកចាប់បណើតទៅណែនែញោមណោះខ្លះមិនយល់សពអីទេមកទៅហ្មងស្រាប់តែចាញ់យកទៅហ្មងណែនែញោមមកមិនទាំងប្រាប់យើងផងហើយគេទៅវិញគេមិនប្រាប់យើងផងតើទៅសំណោះអីនឹងពពោធិសត្វភរិយារបស់ពពោធិសត្វណែញោមឬឯងញោមម្ដុំសឡុងភរិយាពុរិស័តថាអញ្ចឹងដូចគ្នាកូនយើងដែលមានសេចក្តីស្រឡាញ់នឹងកើតមកដោយសារតែយើងនឹងវាដល់ព្រមការស្រឡាញ់ហើយនឹងណាទៅចិត្តដាច់ថាមិនស្រឡាញ់មែនទេញោមណោះអត់មានទេអ្នកអត់ស្រឡាញ់អត់មានប៉ុន្តែដល់ទៅស្លាប់កាត់បន្ថយនៅសេចក្តីសោកតតែវិភាកទៅតាមព្រះបរមពុរិស័តព្រះអង្គវិភាកអញ្ចឹងមានអីគាត់អត់មានយំណាគាត់ថាកូនដល់មកកើតក៏មិនប្រាប់ឥឡូវទៅវិញពោះចឹកងប់ប្រាប់ថាថ្ងៃហ្នឹងត្រូវពោះចឹកងប់ផងហើយគាត់ចម្រើនបរណានៅសតិរាល់ថ្ងៃអញ្ចឹងស្រាប់ដល់ទៅភរិយារបស់សពនោះការជួបឲ្យនឹងព្រាត់ជារឿងធម្មតាមានជួបគឺមានព្រាត់នឹងគាត់ពិចារណាណាញោមមរណានុសតិចម្រើនរួយរួយហើយអញ្ចឹងដឹងហើយថាថ្ងៃណាមួយគ្រួសាររបស់ខ្ញុំនឹងព្រាត់គ្នាមិនខានមានជួបគឺមានព្រាត់អញ្ចឹងបើដឹងអញ្ចឹងហើយពិចារណារាល់ថ្ងៃទៅហើយខ្ញុំមិនទៅសោកមិនទៅសៅមិនទៅសំណោះទេមុននឹងក្រោយយើងនឹងព្រាត់គ្នាមិនខានគ្រាន់តែយូរហើយនឹងឆាប់ប៉ុណ្ណោះមែនទេញោមណោះឥឡូវដូចថ្ងៃហ្នឹងអញ្ចឹងគាត់ស្លាប់100ថ្ងៃនឹងស្លាប់ហើយដឹងញោមក៏ដឹងអាត្មាក៏ដឹងហើយការព្រាត់នេះមិនមែនតែគាត់ទេនៅយើងទៀតណាញោមនៅយើងទៀតណាតិចទៀតយើងម្ដងញោមប្រុសញោមស្រីញោមចាស់ញោមក្មេងម្ដងអញ្ចឹងយើងដឹងថាថ្ងៃណាមួយយើងនឹងព្រាត់ព្រោះអាជួបគូព្រាត់ញោមលើកឯងញោមរឿងចាប់ផ្ដើមលេងរឿងនឹងមិនមានទីបញ្ចប់ហ៊ានលេងគឺហ៊ានចប់បើមិនហ៊ានចប់កុំហ៊ានលេងហ៊ានកើតគឺហ៊ានស្លាប់បើមិនហ៊ានស្លាប់កុំហ៊ានកើតមែនទេញោមណាអញ្ចឹងបើហ៊ានកើតហើយត្រូវតែហ៊ានស្លាប់បើហ៊ានកើតហើយត្រូវហ៊ានទទួលអ្វីពីពិភពលោកនេះត្រូវហ៊ានទទួលរឿងរ៉ាវទាំងអស់ជុំវិញពិភពលោកនេះដែលមានដល់យើងកើតមកនាំមកនៅអីខ្លះញោមមើល
ក្រំតកើតខ្លួនតទេសោះមហិច្ឆតារបស់មនុស្សដែលខ្លួនតទេកើតមកចង់បានសិនតែមកផែនដីម្នាក់ឯងមែនទេញោមមានលើញោមកើតមកមានបានអីទេមានយកស្អីមកខ្លះតែខោមួយយកមកមិនបានផងមកខ្លួនតទេដែរខ្លួនតទេដែរតែមហិច្ឆតារបស់អ្នកខ្លួនតទេហ្នឹងសិនតែមកផែនដីឲ្យម្នាក់ឯងក៏យកដែរមហិច្ឆតាខ្លាំងញោមអ្នកដែលចង់បានបំផុតនៅលើលោកនេះគ្មាននរណាក្រៅពីមនុស្សទេញោមចំណាំមើលតស៊ូគោពោវាអត់ចង់បានទេផែនដីតមូលនេះក្បីក៏អត់ដែរមាន់ក៏អត់ទាក៏អត់ជ្រូកក៏អត់ស្អីក៏អត់ដែរតែបើតស៊ូមនុស្សចង់បានទាំងអស់មែនទេញោមដល់ចង់បានធ្វើមេភូមិហើយមិនឆ្អែតទេចង់បានធ្វើមេឃុំមែនទេអេមេឃុំមិនចប់ទេចង់បានច្បាយស្រុកអេច្បាយស្រុកដូចក៏មិនសំណំទេច្បាយខេត្តអេច្បាយខេត្តដូចមិនចំណំទេមិនសំណំទេគ្រប់គ្រងប្រទេសប្រធានាធិបតីនាយករដ្ឋមន្ត្រីចឹងដែរអេតាមកប្រទេសដូចស្រួលបើមហាអំណាចមកបែបស្រួលហ្មងចឹងហើយបានលោកមហាអំណាចប្រមាណ4 5ប្រទេសហ្នឹងចង់បានតឯងណាញោមរាល់ថ្ងៃនោះអត់ដឹងទេកន្ទុះដាក់តែគ្នានោះសុខចិត្តដើរទៅធ្វើឧបសម្ព័ន្ធសុខចិត្តដើរទៅញុះញង់ណ៎នេះណ៎នោះឃើញទេមហាអំណាចណាមហាអំណាចណាញោមតាមដានព័ត៌មានរឿងរ៉ាវអន្តរជាតិដឹងទេប្រទេសនេះចង់ទៅតាក់ទងប្រទេសនេះចង់ទៅតាក់ទងដើម្បីប្រមូលកម្លាំងជាកុលសម្ព័ន្ធធ្វើជាមហាអំណាចប្រទេសខ្លះមហាអំណាចសេដ្ឋកិច្ចទៅប្រទេសខ្លះមហាអំណាចសភាវុធទៅឃើញទេប្រទេសខ្លះមហាអំណាចបច្ចេកវិទ្យាទៅចង់បានតែឯងទៀតហ្នឹងមិនចង់បានទាំងអស់ឲ្យប្រទេសនេះប្រទេសនោះចង់បានទាំងនោះទាំងអស់ទៀតតែទៅមួយចឹងបានមនុស្សនេះបើនិយាយពីអាក្រក់គ្មានណាដល់មនុស្សទេអាក្រក់ណាណាញុំណាញុំណាប៉ិនបើនិយាយពីល្អគ្មានណាដល់មនុស្សនេះល្អណាស់នេះវាមានអាផ្ទុយគ្នាចឹងឯងញុំល្អល្អលេងនិយាយប៉ិនបើអាក្រក់និយាយលេងចេញមែនទេញោមណាបើនិយាយពីល្អគ្មាននរណាក្រៅពីមនុស្សទេមនុស្សល្អណាស់ល្អរហូតបានត្រាស់ជាពុទ្ធល្អញោមពុទ្ធយើងមិនមែនអតិទេពទេណាពុទ្ធមនុស្សតាមែនទេញោមណាមនុស្សហ៎ប្របីតាព្រះអង្គនាមអីអញបីតាព្រះអង្គនាមអីមើលមុខគ្នាសទ្ធោទនៈហ្នឹងអូច្បាស់ចឹងចិត្តពមេតាព្រះអង្គព្រះនាមអីសរិមហាមយាហើយចិត្តព្រះអង្គនៅនគរណានៅនគរណាអូបើអត់ដឹងចប់ហើយបាច់កាន់ពុទ្ធសាសនាទេកបិលភ័ស្សហ្នឹងហើយចិត្តតកូលព្រះអង្គតកូលហើយណោះដល់វគ្គយាយថ្ងៃសក្យៈតកូលហ្នឹងហើយបើចឹងព្រះអង្គមនុស្សដែរមនុស្សដែរតែព្រះអង្គត្រាស់ដឹងជាពុទ្ធចឹងបើនិយាយពីល្អគ្មានណាដល់មនុស្សទេមែនទេញោមណាត្រាស់ដឹងជាព្រះពុទ្ធអ្នកប្រាជ្ញកំពូលនៅលើលោកនេះមិនមែនស្វាទេគឺមនុស្សអ្នកប្រកែបណ្ឌិតអ្នកបិតាទស្សនៈ
អត់គោមនុស្សសិតតែមនុស្សចឹងបើល្អមានណាដល់មនុស្សតែបើអាក្រក់មានណាដល់មនុស្សទេចឹងបើកើតមកអត់អីទេយើងមើលឲ្យវាល្មាក់ល្មមអាចរស់ទៅបានណែនេះញោមដល់មនុស្សមាន4ប្រភេទណាញោមថ្មប្រាប់ញោមពីមនុស្សមាន4ប្រភេទមនុស្សខ្លះចូលចិត្តរូបស្អាតហ្នឹងចូលចិត្តរូបស្អាតសម្រស់បានមនុស្សខ្លះចូលចិត្តសំឡេងព្រោះមនុស្សខ្លះចូលចិត្តដាក់ខ្លួនមនុស្សខ្លះចូលចិត្តខ្លឹមសាររបស់ធម៌អញ្ចឹងបបែងមកមនុស្សវាច្រើនអញ្ចឹងអត់ដឹងថាមនុស្សចូលចិត្តអីខ្លះចូលចិត្ត4យ៉ាងហ្នឹងទី1មនុស្សចូលចិត្តរូបស្អាតឲ្យតែស្អាតអស់អីអស់ទៅចំមោះកតឹកឲ្យតែស្អាតតចំមោះហើយតបានស្រួលហ៎អស់អីអស់ទៅខ្មៅប៉ះទៅអីក៏សោះអស់អីអស់ទៅនឹងចិត្តមនុស្សមែនទេញោមណាណាញោមណាពិតមែនចឹងហ៎សោះណៃខំខំដើម្បីអីរូបស្អាតមកប្រភេទទៀតចូលចិត្តសំឡេងពិរោះបើគេនិយាយកបិតកបុតខំគេតែបើគេនិយាយផ្អែមផ្អែមចូលចិត្តសែកគប់អាក្តៅស៊ីរៈអាតិចៈស៊ីជ្រៅអាផ្អែមអាលួយពីមុខអាល្វីងល្វីងហ្នឹងនៅក្រោយប៉ុន្តែដឹងហើយប៉ុន្តែលផ្អែមផ្អែមត្រូវតែចូលចិត្តមនុស្សខ្លះអញ្ចឹងមកប្រភេទទៀតចូលចិត្តមនុស្សដាក់ខ្លួនមិនអួតមិនមានអំនួតមនុស្សណាអួតចូលចិត្តសែកគប់មនុស្សណាដាក់ខ្លួនចូលចិត្តសែកគប់នេះអាប្រភេទទី4នេះមនុស្សចូលចិត្តខ្លឹមសាររបស់ធម៌ប្រភេទមនុស្សនេះ3ខាងលើຕົមទៅសែកគប់មិនសូវចំណេញប្រមាណទេបើចំណេញជាងគេមនុស្សដែលមានខ្លឹមសារធម៌ក្នុងខ្លួនមែនទេញោមណាខ្លឹមសារធម៌សំដៅលើមានហិរិអតបៈចេះខ្មាស់បាបចេះខ្លាចបាបអញ្ចឹងមនុស្សប្រភេទហ្នឹងចូលចិត្តសែកគប់មិនសូវខុសប្រមាណទេមែនទេញោមញោមតើកន្លះម៉ោងហើយចិត្តចប់ហើយកំភៃចប់តាលើហើយមួយទៀតមនុស្សគេសែកគប់មនុស្សចូលចិត្តខ្លឹមសារចូលចិត្តសារៈសំខាន់នៃសម្អំពើល្អហ្នឹងគេត្រូវការសែកគប់ព្រោះអីព្រោះមនុស្សដឹងថាមកក៏អត់មានអីទៅវិញក៏អត់មានអីឆ្លោះគ្នាដើម្បីអីមែនទេញោមណាច្រណែនគ្នាដើម្បីអីជេរគ្នាដើម្បីអីឆ្លោះគ្នាដណ្ដើមប្រច័ណ្ឌច្រណែនគុំគួនតើដើម្បីអីព្រោះមកក៏ដៃទៅទេហើយត្រឡប់ទៅវិញក៏ដៃទៅទេមែនទេញោមណាណាញោមណាអញ្ចឹងបាននាងហ្នឹងគាត់ថាប្តីគាត់ស្លាប់ក៏ស្លាប់ទៅជួបគង់បែកទោះបីយំត្រឡប់ទៅលិនយ៉ាងណាក៏គាត់មិនត្រឡប់មកវិញដែរគាត់ទៅបាត់ទៅហើយឃើញទេប្អូនស្រីម្ដងកូនស្រីរបស់ព្រះពោធិសត្វត្រូវជាប្អូនស្រីរបស់មនុស្សដែលស្លាប់មិញពោះចាក់មកខ្ញុំយងមនុស្សឆោតណាស់ឆោតហើយល្ងងទៀតយងអញ្ចឹងហាក់បីដូចយងទាព្រះច័ន្ទនិងព្រះអាទិត្យយកមកធ្វើជាកងនៃកង់នៃរដ្ឋ
កនអាទេសណាណាញោមយកប្រច័ន្ទព្រះអាទិត្យយំយំយំធ្វើម៉េចឲ្យបានប្រច័ន្ទព្រះអាទិត្យមកធ្វើកងអាទេសតើយំយ៉ាងម៉េចឲ្យប្រច័ន្ទនៃព្រះអាទិត្យបានមកធ្វើកងអាទេសយំបានទេបើយំបានតើខ្ញុំយំធ្វើអីបើខ្ញុំយំដូចខ្ញុំយំទាពីប្រច័ន្ទព្រះអាទិត្យយំដល់ងប់ក៏គេមិនឲ្យវិញដែរប្រច័ន្ទព្រះអាទិត្យនោះចឹងបងខ្ញុំទៅស្លាប់ទៅហើយខ្ញុំមិនដឹងរឿងរ៉ាវហ្នឹងថាមនុស្សកើតស្លាប់ព្រោះពិចារណារាល់ថ្ងៃរឿងហ្នឹងក៏អត់មានសេចក្តីសោកទៅខ្ញុំអ្នកម្ដងម្ដងចបាយនាយរបស់ខ្ញុំស្លាប់ខ្ញុំកាលមកបម្រើក៏បានកំណត់ថាផ្ទះគាត់ហ្នឹងត្រូវជួគាត់ដែរឲ្យតែមានចបាយតែគេទទួលបម្រើឲ្យស៊ីឈ្នួលណាយកទៅធ្វើការផ្ទះនៅហ្នឹងអីក៏មិនបានស្រឡាញ់ជាប់ស្អិតជាមួយចបាយងាយអីដែរអស់ចបាយមួយទៅរកចបាយមួយទៀតក៏បានឃើញទេញាតិញោមអញ្ចឹងតែជួបហើយវាប្រាប់អញ្ចឹងហើយហើយលោកប្រុសនោះប្រាប់ហើយថាមរណានុស្សតិចម្រើនរឿយរឿយសេចក្តីស្លាប់អញ្ចឹងដឹងហើយដឹងថាថ្ងៃណាមួយយើងនឹងស្លាប់ឃើញទេញាតិញោមញោមអើយអញ្ចឹងមកគ្រូសាស្ត្ររបស់ព្រះពុទ្ធិស័តពេលនោះណាអត់មានណាសោកមួយទេហើយជាអ្នកមានសតិសម្បជញ្ញៈនៅក្នុងខ្លួនមកបើមានរាល់ពេលរលឹកឃើញយ៉ាងមកដឹងខ្លួនយ៉ាងមកមនុស្សមានសតិសម្បជញ្ញៈគឺមនុស្សទុនហ្មងអត់ខ្លាំងទេណាញោមទុនដល់មានអ្នកហ្មងតែបើមនុស្សអត់មានអានឹងមានអ្នកហ្មងយើងមើលសពភូមិយើងរាល់ថ្ងៃមានលមមលមមជន់គេចង់អស់មកភូមិញោមមានអ្នកខ្លាំងណាស់បើមនុស្សដែលមានមិនអីទេតែមនុស្សមិនដែលមាននេះគឺអត់សូវត្រូវមើលណាទេចំណាំមើលចុះលុយហើយនឹងទ្រព្យសម្បត្តិលុយហើយទ្រព្យសម្បត្តិនឹងបដូរឥរិយាបថរបស់អ្នកដែលមិនដែលបានស្គាល់លុយនឹងទ្រព្យសម្បត្តិមែនទេញោមតើញោមជឿទេបើលុយឲ្យទ្រព្យសម្បត្តិមនុស្សយើងឥរិយាបថតើមិនទាន់មានលុយមិនទាន់មានទ្រព្យសម្បត្តិផ្សេងធម្មតាតែលោកលុយនេះចូលមកលោកមាសនេះចូលមកលោកទ្រព្យសម្បត្តិចូលមកធ្វើឲ្យយើងដូរឥរិយាបថខុសប្រក្រតីអស់ហើយលីមែនទេញោមចេះពេបចេះជ្រាយចេះមើលចេះងាយចេះអាកាយចេះរើសមនុស្សទៀតចេះសែកគប់ចេះចុះចេះពេបស្ខាក់ស្ដោះហ្នឹងឯងដែលធ្វើឲ្យដូរឥរិយាបថទាំងអស់របស់មនុស្សដែលសារហ្នឹងមែនមែនញោមញាតិញោមចឹងរៀនតាមពពុទ្ធស័តណាញោមណាមិនសូវពិបាកចិត្តច្រើនរៀនតាមពពុទ្ធស័តហើយមែនរៀនតាមពពុទ្ធស័តហ្នឹងឲ្យនឹកឃើញដល់ងាប់ហោស៊ីអីទេដូចកូនអើយគិតតែពីងាប់អញ្ចឹងមែននឹកឃើញងាប់ឲ្យហោស៊ីអីណារកបានតើចោះពពុទ្ធស័តទៅជួស្រែពេលហ្នឹងក្រែងជួស្រែជួស្រែស៊ីឈ្នួលគេតើមែនទេញោមបងគាត់តែផ្ដាំថារកបានតើប៉ុន្តែហោហ្នឹងកំភ្លេចងាប់ហើយជីវិតនឹងវាអត់អមតៈទេមែនទេញោមប្រឹងបានប៉ុន្តែកុំភ្លេចឆ្លៀតពេលវេលាហ៎ទីពឹងសម្រាប់ជីវិតខ្លួនយើងគឺបន់ណាញោមណាញោមណាហ
ហើយបើយើងមិននឹកឃើញងប់ណាយើងមើលមនុស្សយើងសពថ្ងៃនេះបើសិនតែម្នាក់ម្នាក់មិនរស់បានប៉ុណ្ណឹងណាម្នាក់ម្នាក់រស់បានឧទាហរណ៍ដល់500ឆ្នាំម្នាក់មិនដឹងយ៉ាងណាទេខ្ញុំតែត្រឹម60 70ហ្នឹងម្លឹងថាបើសិនរស់បាន500ឆ្នាំហ្នឹងងប់មកមិនដឹងយ៉ាងណាទេមែនទេខ្ញុំនេះចៃដន្យសំណាងហើយរស់បានប៉ុណ្ណឹងល្មមហុកជាងហ្នឹងអាត្រែតហ្នឹងល្មមហើយបើគេថាអឥឡូវមនុស្សត្រូវអាត្រែតដល់ប៉ែតជាងហ៎នៅទៀតនៅដល់ថ្ងៃងាប់ហ៎អត់ចង់អាត្រែតទេតើប៉ុន្តែធ្វើម៉េចមនុស្សវាបានប៉ុណ្ណឹងព្រមទទួលយកប៉ុណ្ណឹងតើព្រមទទួលប៉ុណ្ណឹងហើយយល់ពីអបមាទធរកុំធ្វេសប្រហែសអញ្ចឹងបើកុំធ្វេសប្រហែសខ្លាចកម្មវាបែងចែកសត្វឲ្យថោកទាបឲ្យថ្លៃធ្នូដោយអាត្មាលើងដៃមិញតើតែស្វែងរកបុណ្យមកជំនួយរវល់ប៉ុណ្ណាកុំភ្លេចបុណ្យឈឺចាប់ប៉ុណ្ណាកុំភ្លេចបុណ្យក្រប៉ុណ្ណាកុំភ្លេចបុណ្យគេគុំគួនយ៉ាងណាកុំភ្លេចបុណ្យគេសពយើងយ៉ាងណាកុំភ្លេចបុណ្យគេគុំគួនខឹងយើងយាយីយើងយ៉ាងណាកុំភ្លេចបុណ្យលក់ដាច់យ៉ាងណាកុំភ្លេចបុណ្យចាក់កទុយលេខត្រូវយ៉ាងណាកុំភ្លេចបុណ្យស្រាផឹកស្វឹងប៉ុណ្ណាកុំភ្លេចបុណ្យលេងបៀឆ្ងាញ់រាល់ដៃប៉ុណ្ណាកុំភ្លេចបុណ្យមែនទេញោមណោះណាញោមណោះចឹងរាល់ដង្ហើមចេញចូលកុំភ្លេចបុណ្យបុណ្យបូកនិងបុណ្យកុំដីបាត់បាបនោះគួបិទកុំដីបាត់រឿងបានរឿងបង់មិនកំរើករៀងច្បងគួបើកបាត់បូជាកំណាប់គេថាចឹងតើចឹងបនបឹងបនកំបត្តិធ្វើទៅតែកំភ្លេចបនណាញោមណាព្រោះបនគឺជាជំនួយសម្រាប់ជីវិតព្រោះបនគឺជាថ្នាំអោសត់សម្រាប់ស្អំចិត្តព្រោះបនគឺជាអោសត់ព្យាបាលទុក្ខដែលមាននៅក្នុងខ្លួនមែនទេញោមណាព្រោះបនជាកល្យាណមិត្តនាំផ្លូវរបស់យើងទៅលោកខាងមុខបានមិត្តសពណៃជួយបាននៅក្នុងពេលនោះជាកល្យាណមិត្តតែដល់ងាប់បាត់កល្យាណមិត្តគឺអ្នកខ្សែគប់យើងនេះជួយយើងអត់បានទេតែបន់គឺជាកល្យាណមិត្តបញ្ញានិបរលកស្មੰងបតិដ្ឋានហនទេបានឯណាំងបន់តែងរមែងជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងប្រដាលោកលើញាតិញោមបនណាជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរលោកបើអញ្ចឹងកុំភ្លេចរវល់ប៉ុណ្ណាកុំភ្លេចបនលើញោមឈឺចាប់យ៉ាងណាកុំភ្លេចបនប្រាត់ប្រាស់គ្នាយ៉ាងណាកុំភ្លេចបនហើយបនធ្វើម៉េចមិនបាច់ដល់វត្តក៏បានដែរធ្វើបនណាក៏បានដែរចិត្តស្ងប់ជាបនចិត្តស្អាតជាបនចិត្តមេត្តាជាបុណ្យចិត្តខន្តីជាបុណ្យចិត្តស្រឡះជាបុណ្យអប់រំចិត្តទូមានចិត្តជាបុណ្យស្រួលតាបុណ្យមិនពិបាកធ្វើឯណាមែនទេញោមណាមានពិបាកណាមើលមើលកន្លែងណាក៏តែបុណ្យកន្លែងណាក៏តែបុណ្យតែយើងគិតថាបុណ្យតវត្តកុំកន្លែងណាក៏បានបុណ្យដែរកន្លែងណាក៏ធ្វើបុណ្យបានដែរអញ្ចឹងរស់នៅជាមួយនឹងអំពើល្អគឺបុណ្យមែនទេញោមណាណាញោមណាឥឡូវដូចចែកដីនឹងចឹងវិលមករកចែកដីតិច
ព្រោះអាត្មាលើអាចារ្យទេសឲ្យហើយមិញនោះអាចារ្យក៏ពយល់ពិចារណាឲ្យហើយចុងក្រោយមនុស្សស្លាប់ដូចគ្នាអញ្ចឹងតែមានតំណតគ្នាណាញោមគាត់ត្រូវមានកតបកិច្ចគឺកូនគាត់ជាអ្នកកតញ្ញូជាមួយគាត់ហៅថាតក្កិណានុពទានកិច្ចនឹងកូនគាត់អញ្ចឹងកិច្ចកូនគេធ្វើអីធ្វើទៅរឿងយើងវាទៅផុតហើយកូនគេធ្វើអីធ្វើទៅកូនណានឹកឃើញគុណធ្វើចែកដីអញ្ចឹងទៅកូនណាមិននឹកឃើញគុណយកដាក់វត្តទៅក្រោយបលាំងព្រះទៅណែនេះញោមណាហើយកុំខ្វល់ច្រើនពេកមួយកូនហើយធ្វើបន់ឲ្យក៏ធ្វើមិនធ្វើក៏អត់ងាប់ហើយហើយហើយទៅហើយមែនទេញោមណាតែកិច្ចរបស់កូនគេត្រូវធ្វើយកបន់ទៀតដូចថ្ងៃហ្នឹងអញ្ចឹងធ្វើចែកដីតម្កល់លោកឪពុកហ្នឹងឯងគេទៀនទាយកបន់ទៀតប៉ណ្ណបើរឿងយើងទៅហើយអត់ដឹងទេញោមថនហ្នឹងអត់នៅហ្នឹងឯងទៅបាត់ហើយហើយក៏អត់ដឹងថាមានចែកដីល្អអញ្ចឹងដែរទៅហើយទៅបាត់ហើយប៉ណ្ណរឿងគេទាយកបន់គឺកូនត្រូវការទាយកបន់ពីគាត់ទៀតដោយពុទ្ធចឹងបរិណពានបាត់ហើយព្រះអង្គមាននៅនេះទៀតឯណាញាតិញោមគិតថាព្រះនៅឯណាញោមញោមអើយញាតិញោមញាតិញោមគិតថាព្រះនៅឯណាព្រះអត់មាននៅឯណាអត់មាននៅទេបើព្រះយេស៊ូវក្រែងនៅព្រលឹងរបស់ព្រះតាំងនៅរហូតជួយសត្វតែពុទ្ធអត់ទេទៅហើយនៅពេលបាត់ឯណាហើយនៅពេលលោកអាចារ្យដឹងទាំងអស់គ្នាហើយនៅពេលប្រែតែសូនហើយបាត់ដីតាពពុតយើងទៅបាត់ដីតាមែនទេញោមណាញោមណាចាំអត់នៅជួយសត្វទេចាអត់ទេទៅហើយទៅហើយទៅហើយចាំធ្វើម៉េចទៅសត្វធ្វើម៉េចបានបំទៅបើពពុតទៅបាត់ដីធ្វើម៉េចទៅគោរពនៅគុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបរិបូរដោយករណាគុណវិសុទ្ធិគុណនិងបញ្ញាគុណនឹងញាតិញោមឥឡូវលោកឪពុកថនទៅបាត់ហើយគាត់មានបាននៅថែកូនទៀតណាបាននៅជួបប្រពន្ធគាត់ទៀតណាចិត្តធ្វើម៉េចទាពីគាត់ទាពីគុណរបស់គាត់ក្នុងនាមជាកូនគ្រប់គុណរបស់លោកឪពុកដូចគ្នាអញ្ចឹងឃើញប្រពន្ធបរិយាពីមទៅទោះបីយ៉ាងណាព្រះសារីរកធិបព្រះអង្គនៅគ្រប់ប្រទេសគេគោរពគេកោតសរសើរគេលើកតម្កើងព្រះសារីរិទ្ធិរបស់ព្រះសម្មាសម្ពុទ្ធគ្រប់កន្លែងចេះធ្វើម៉ែឲ្យយើងនឹងធៀបទៅស្លាប់នឹងរឿងអីមិនគោរពហើយណាគេមកគោរពមិនមែនបរិស័ទគ្រប់កន្លែងនោះគ្នាមកគោរពទេកូនចៅយើងនឹងគោរពគុណនឹងមែនទេញោមណាណាញោមណាចេះធ្វើម៉េចឲ្យប្រសំមិនមែនដូចឆ្អឹងគោណាមិនមែនដូចឆ្អឹងជ្រូកណាមានដូចឆ្អឹងត្រីណាចឹងអីចឹងមនុស្សណាចឹងព្រះណាព្រះរបស់ណាព្រះរបស់គោមែនទេញោមណាព្រះព្រះរបស់គោណាមែនព្រះរបស់អាត្មាណាព្រះអរហន្តមែនបោះមែនបោះអាត្មាណាមេត្តាបិតាជាព្រះអរហន្តរបស់គោមែនទេញោមមែនអត់មេត្តាបិតាមិនមែនព្រះអរហន្តរបស់ញោមញោមទាំងអស់គ្នាទេមេត្តាបិតារបស់អ្នកណាព្រះអរហន្តរបស់អ្នកនោះ
្ចឹងយើងជាកូនមានកាតព្វកិច្ចបំពេញបុណ្យយកជាអានិសង្ឃទីព្រះអរហន្តរបស់ញោមអញ្ចឹងបានធ្វើចេតិយតំណាងព្រះញោមព្រះហ្នឹងតំណាងព្រះហៅថាព្រះចេតិយតំណាងព្រះតំណាងពុទ្ធសាសនាមាន5ព្រះពុទ្ធរូប1ព្រះចេតិយហ្នឹង2ដើមពោធិព្រឹក3ព្រះសរីរកធាតុ4ព្រះត្រៃបិដក5អញ្ចឹងនេះព្រះខ្ញុំធ្វើព្រះហ្នឹងធ្វើព្រះដាក់ព្រះអត់ទាស់ទេមែនទេយមណាកុំឲ្យតែធ្វើព្រះដាក់អាចគោបានខុសតែធ្វើព្រះដាក់ព្រះមិនខុសទេមែនទេយមណាពៀនមាសយកកែវពេជ្រចរដែងមកដាក់មិនខុសទេកុំឲ្យតែពៀនមាសយកអាចគោមកដាក់គេសើចណាស់ញោមណាកៅពេជ្រចរណៃត្បូងផ្លេកផ្លេកស្រាប់តែយកអាចដីយើងមកពូនមកដាក់ពីលើអាហ្នឹងគេសើចវាមិនសមណែនេះញោមណាអញ្ចឹងព្រះអញ្ចឹងការសំព្រះដាក់ព្រះរឹតរឹងតែជាបុណ្យណែនេះញោមពុទ្ធលោកថាធាតតុចែកដីចែកដីតម្កល់ធាតហ្នឹងហ่ะនំកោធាតហ្នឹងគោរពបូជាបើធាតហ្នឹងសពដូចគ្នាទេញោមដូចគ្នាទេបងហ្នឹងហ่ะនំកោធាតអញ្ចឹងធាតតុចែកដីនំកោធាតកន្លែងដែលនំកោធាតហ្នឹងឯងកសាងព្រះយកមកដាក់ហ្នឹងមិនមែនបានបំគាត់ទេណាបានបនញោមញោមជាកូនហ្នឹងឯងរឿងគាត់បនគាត់បានកាគាត់នៅរស់បានហើយចឹងបាទអាត្មាចាប់ផ្ដើមពីខាងដើមមកអាត្មាថាញោមប្រឹងខ្លួនឯងឲ្យហើយណាញោមណាញាតិញោមប្រឹងខ្លួនឯងឲ្យហើយហើយអាត្មាផ្ដាំកុំសង្ឃឹមលើបុណ្យរបស់អ្នកដតីកុំសង្ឃឹមចឹងងាយទេសង្ឃឹមលើបុណ្យខ្លួនយើងណាញោមណាមានលុយយកផ្ញើគេហើយមានលុយដាក់កប៉ៅហ្នឹងមិនស្រួលដោយអាដាក់នៅកប៉ៅទេណាស់ញោមណាមានបុណ្យធ្វើខ្លួនយើងវាស្រួលមិនពិបាកទេបើធ្វើបុណ្យផ្ញើគេយកឲ្យគេទុកឲ្យឬចាំគេធ្វើឲ្យអាហ្នឹងអត់សូវស្រួលទេណាស់ញោមណាណាស់ញោមណាហ្នឹងអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងសេចក្តីនឹងជាមួយនឹងមរណានុស្សតិរលឹកនឹករឿយរឿយនៅសេចក្តីស្លាប់ទើបយើងរត់របន់បានខ្លះណាស់ញោមណាធ្វើអីធ្វើទៅតែឲ្យនឹកឃើញថាអញនឹងស្លាប់ថ្ងៃណាមួយធ្វើអីធ្វើទៅតែឲ្យនឹកឃើញថាអញនឹងស្លាប់ថ្ងៃណាមួយមែនទេញោមណាអាយុប្រមាណអាយុទៅតែនឹកឃើញថាអញនឹងស្លាប់នៅក្នុងថ្ងៃណាមួយឡើងមានប៉ុណ្ណាមានទៅតែកុំភ្លេចអញនឹងស្លាប់នៅក្នុងថ្ងៃណាមួយរូបស្អាតយ៉ាងណាស្អាតទៅតែកុំភ្លេចអញនឹងស្លាប់នៅក្នុងថ្ងៃណាមួយខ្លាំងកម្លាំងកាយប៉ុណ្ណាក៏ប៉ុណ្ណឹងទៅតែកុំភ្លេចអញនឹងស្លាប់នៅក្នុងថ្ងៃណាមួយចេះធរប៉ុន្មានក៏ចេះទៅតែកុំភ្លេចអញនឹងស្លាប់នៅក្នុងថ្ងៃណាមួយលើកឯងញោមអនុមោទនា
តោះចឹងទេសនាប្រមាណប៉ុណ្ណឹងចោះហ្នឹងហើយកុំឲ្យពេលវេលាវែងឆ្ងាយលើខ្វះយ៉ាងណាសូមពុទ្ធបរិស័ទអស់លោកទាំងអស់ខន្តីអភ័យទោសដែលក្តីអនុគ្រោះមុននឹងបញ្ចប់សូមលើកបុណ្យកុសលឧទ្ទិសជូនឧបាសកសម្រិតសវណ្ណហៅថនសូមអនុមោទនាបុណ្យអំពីភរិយានិងកូនប្រុសស្រីចៅប្រុសស្រីនិងក្មួយក្មួយជូនបុណ្យកុសលពុទ្ធបរិស័ទអស់លោកម្ចាស់បុណ្យនិងពុទ្ធបរិស័ទចូលរួមស្ដាប់ធម៌នៅទីនេះតាមវត្តជូតាមការឡាយបន្តផ្ទាល់ពេកសំបានសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាពុទ្ធពរដាសម្បត្តិណាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាអយ៉ាងសង្ឃេបេនៈសមត្តាព្រះធម៌ទេសនាសំការវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំង